ខ្មោចលោនៅក្រោមភ្លៀងពេលយប់មួយមៀងភ្លៀងធ្លាក់យ៉ាងខ្លាំងលាន់លើដំបូលផ្ទះចាស់មួយនៅចុងភូមិសំឡេងផ្ទាំងសង្កសីប៉ះទឹកភ្លៀងคล้ายជាសូរដែលធ្វើឲ្យអារម្មណ៍កាន់តែស្ងប់ស្ងាត់បែបប្លែកៗវុធីជាបុរសម្នាក់ដែលទើបតែត្រឡប់ពីទីក្រុងបានសម្រេចស្នាក់នៅផ្ទះនោះមួយយប់នៅពេលកណ្ដាលយប់កញ្ចក់បង្អួតរបស់គេមានស្នាមទឹកភ្លៀងហូរចុះជាបន្ទាត់នៅក្រៅផ្ទះមានសំឡេងស្រែកដូចមនុស្សស្រីកំពុងយំគេគិតថាប្រហែលជាមនុស្សនៅក្រោមភ្លៀងប៉ុន្តែពេលគេបៅបង្អួចមើលទើបឃើញស្រីម្នាក់ឈរនៅក្បែរភ្នូចាស់ជាមួយសក់វែងអង្លាយហើយស្លៀកសំពត់សភ្លៀងធ្លាក់យ៉ាងខ្លាំងតែស្រីនោះឈរជាប់នៅទីនោះមិនផ្លាស់ទីឡើយវុធីងាកមុខចេញពីបង្អួចហើយពេលគេមើលម្ដងទៀតស្រីនោះបាំងបាត់ទៅវិញតែស្រាប់តែសំឡេងគោះទ្វារខ្លាំងនិងសំឡេងស្រីស្រែកថាមកជួយខ្ញុំផងខ្ញុំត្រូវលងនៅទីនេះវុធីរត់ទៅបើកទ្វារតែគ្មាននរណានៅទីនោះទេមានតែស្នាមជើងសើមតែប៉ុណ្ណោះនៅពេលគេចង់បិទទ្វារវិញស្រាប់តែដៃត្រជាក់មួយលូកពីខាងក្រោយចាប់ស្មាគេយ៉ាងខ្លាំងនៅពេលនោះគេងាកមើលគេឃើញមុខស្រីនោះបានហូរទឹកចេញមកភ្នែកពណ៌សប៉ុន្តែមិននិយាយអ្វីទាំងអស់និយាយទេវុធីបានសន្លប់ហើយនៅពេលដែលគេភ្ញាក់ពីសន្លប់វុធីបានប្រញាប់ត្រឡប់ទៅទីក្រុងវិញចាប់ពីពេលនោះមកអ្នកភូមិតែងនិយាយថានៅរាត្រីភ្លៀងធ្លាក់គេនៅតែឃើញស្រីនោះឈរនៅចំកន្លែងនោះដោយរង់ចាំនរណាម្នាក់មកជួយធ្វើឲ្យអ្នកភូមិមិនហ៊ានឆ្លងកាត់ទីនោះឡើយ